Okay, in the beginning nobody understood what was happening but after she explained everything very carefully things were much clearer បាទជំរាបសួរនិងសួស្តីបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ក្លឹបភាសារបស់យើងបាទហើយថ្ងៃនេះយើងមកបន្តមេរៀននៅក្នុងវេយ្យាករណ៍របស់យើងបន្តទៅទៀតបាទ Core English Grammar បានន័យថាវេយ្យាករណ៍គោលសំខាន់ដែលយើងត្រូវសិក្សាហ្នឹងគឺយើងរៀនខ្លីៗក៏ប៉ុន្តែខ្ញុំជឿជាក់ថាអាចងាយយល់អាចឆាប់ចាប់បានសម្រាប់បងប្អូនបាទអូខេថ្ងៃនេះយើងមកបន្តការសិក្សានៅក្នុងរឿងអយតនិបាត add in on នឹងដដែលដោយប្រើមេរៀននៅក្នុងចំណុចបន្ទាប់ទៀតបាទចំណុចបន្ទាប់គឺជំរើសឬក៏ប្រៀបធៀបក្នុងមេរៀនមុនបងប្អូនបានសិក្សាតកតងទៅនឹង add in on សម្រាប់ទីកន្លែង add in on សម្រាប់ពេលវេលាក៏ប៉ុន្តែលើកនេះយើងមកសិក្សា add in on ជាជំរើសនឹងការប្រៀបធៀបភាគច្រើនគឺ add in on នេះមានជាជំរើសការប្រើ add ឬ in add ឬ on អីចឹងទៅនៅក្នុងការប្រើជាមួយពេលវេលាបាទអូខេអញ្ចឹងដើម្បីកុំឲ្យខាត់ពេកយើងចូលទៅសិក្សាតែម្ដងបាទទី1 add or on បានន័យថាតើប្រើ add ឬក៏ប្រើ on បាទ we use add to talk about public holidays and weekends but when we talk about a particular special day or weekend we use on បាទនេះគឺជាខ្លឹមសារបានន័យថាយើងប្រើ add ដើម្បីនិយាយអំពីថ្ងៃឈប់សម្រាកឬក៏ថ្ងៃចុងសប្តាហ៍ដែលជាលក្ខណៈសាធារណៈបើយើងនិយាយជាលក្ខណៈសាធារណៈគឺជា public ហ្នឹងចំពោះ holidays ឬ weekend ហ្នឹងយើងប្រើ add បាទ but when we talk about a particular special day or weekend we use on ប៉ុន្តែនៅពេលដែលយើងនិយាយអំពីថ្ងៃពិសេសណាមួយឬក៏ថ្ងៃចុងសប្តាហ៍ជាក់លាក់ណាមួយយើងប្រើ on វិញកាលណាបើយើងមិននិយាយក្នុងលក្ខណៈទូទៅទេយើងប្រើ on តែបើយើងប្រើក្នុងលក្ខណៈទូទៅគឺ add អញ្ចឹងបើជាលក្ខណៈជាក់លាក់អាហ្នឹង on ហើយបើសិនបើលក្ខណៈទូទៅគឺ add បាទអូខេយកមកឧទាហរណ៍មកគេ compare we never go away at the new year because the traffic is awful យើងមិនដែលចេញទៅក្រៅទេចេញទៅដើរលេងឯណាទេនៅពេលចូលឆ្នាំពីព្រោះចរាចរណ៍ហ្នឹងគឺពិបាកយ៉ាប់មែនតើស្ទះអីចឹងទៅឬក៏គ្រោះថ្នាក់ច្រើនចឹងទៅបាទអូខេអញ្ចឹង add the new year បងប្អូនឃើញ add ទេបាទន័យថាគេនិយាយអំពីលក្ខណៈថ្ងៃឈប់សម្រាកបុណ្យចូលឆ្នាំហ្នឹងទូទៅអូខេយើងមកឧទាហរណ៍ទី2មក on New Year's Day the whole family gets together នៅថ្ងៃបុណ្យចូលឆ្នាំមនុស្សក្នុងក្រុមគ្រួសារទាំងមូលមកជួបជុំគ្នាអញ្ចឹងគេនិយាយអំពីចូលឆ្នាំនៅឆ្នាំនេះឬក៏រឿងគេនិយាយពីឆ្នាំណាគឺឆ្នាំហ្នឹងមួយក៏ប៉ុន្តែគេនិយាយនៅក្នុងតែឆ្នាំនេះទេបាទអូខេអញ្ចឹង on the New Year's Day នៅថ្ងៃចូលឆ្នាំជាក់លាក់ពេលវេលាជាក់លាក់មួយឬក៏តែថ្ងៃជាក់លាក់ណាមួយនៅក្នុងពេលចូលឆ្នាំហ្នឹងបាទអូខេអញ្ចឹងអានេះ add លក្ខណៈទូទៅ on លក្ខណៈជាក់លាក់អូខេមើលឧទាហរណ៍មកគូទៀតបាទI'll go and see my mother at the weekend if the weather's okay ខ្ញុំនឹងទៅលេងជាមួយម្ដាយរបស់ខ្ញុំនៅថ្ងៃចុងសប្តាហ៍បើសិនបើអាកាសធាតុល្អបើន័យថាចុងសប្តាហ៍ជាលក្ខណៈទូទៅបើសិនបើខែហ្នឹងអត់ភ្លៀងអត់អីទៅគាត់ទៅលេងបាទអូខេទី2 The folk festival is always held on the last weekend in July បាទហើយថាកម្មវិធី folk festival បានឲ្យការបង្ហាញសម្ដែងសិល្បៈតាក់ទងរឿងដូចជារហស្សកម្មដូចអីបាទ folk festival បានតែការសម្ដែងដោយមនុស្សផ្ទាល់បាទមិនមែនជាការចាក់ប្រចាំងអីទេបាទតែងតែត្រូវបានប្រារព្ធឡើងនៅសប្តាហ៍ចុងសប្តាហ៍ក្រោយបំផុតនៅក្នុងខែ July គឺខែកក្កដាអញ្ចឹងបានន័យថាគេគិតចុងសប្តាហ៍ដែលក្រោយគេបំផុតនៅក្នុងខែកក្កដាអញ្ចឹងយើងប្រើ on បានន័យថាជាក់លាក់មួយគឺតែចុងសប្តាហ៍នៅក្នុងខែកក្កដានោះទេបាទអូខេអញ្ចឹង at the weekend ហើយនិង on the weekend គឺមានន័យអញ្ចឹងបាទអូខេនេះគឺជាឧទាហរណ៍បញ្ជាក់ហើយបន្តទៅទៀតយើងមាន note មួយ American English
speakers usually say on the weekend ក៏ប៉ុន្តែសម្រាប់អ្នកនិយាយភាសាបែបជាស្តង់ដារអាមេរិកឬក៏ថាជនជាតិអាមេរិកវិញពួកគាត់ចូលចិត្តនិយាយ on the weekend ក្នុងលក្ខណៈទូទៅដែរបាទអាហ្នឹងគឺជាអ្វីដែលយើងគួរកត់សម្គាល់បាទក៏ប៉ុន្តែបើសិនបើយើងច្បាស់លាស់យើងប្រើទៅបើវាជាក់លាក់ on បើវាជាលក្ខណៈទូទៅគឺ at បាទអូខេហ្នឹងគឺជាភាពខុសគ្នារវាង at និង on បាទអូខេបន្តទៀត in or on មានន័យថាយក in មកប្រៀបធៀបជាមួយ on ថាតើវាខុសប្លែកគ្នាយ៉ាងម៉េចគេប្រើបាទ we use in with morning afternoon evening and night but we use on when we talk about specific morning afternoon etc or when we describe the part of the day បាទអូខេយើងប្រើ in ជាមួយនឹងពាក្យ morning afternoon evening ហើយនឹង night បាទជាទូទៅគឺគេប្រើ in ហើយប៉ុន្តែយើងប្រើ on នៅពេលដែលយើងនិយាយអំពីពេលព្រឹកពេលរសៀលឬក៏ពេលយប់ណាមួយជាក់លាក់ specific បាទជាក់លាក់ or when we describe the part of the day ឬក៏ថាពេលដែលយើងពិពណ៌នាអំពីផ្នែកនៃថ្ងៃអញ្ចឹងបើយើងពិពណ៌នាអាហ្នឹងគេឲ្យយើងប្រើ on ឬក៏ថាបើយើងនិយាយក្នុងលក្ខណៈជាក់លាក់ណាមួយណាជាក់លាក់អញ្ចឹងទៅយើងប្រើ on ដែរក៏ប៉ុន្តែជាទូទៅគឺគេនិយាយ in បាទអូខេឧទាហរណ៍ compare I always work best in the morning I often get tired in the afternoon ខ្ញុំតែងតែធ្វើការបានល្អបំផុតនៅក្នុងពេលព្រឹកហើយខ្ញុំជាញឹកញាប់គឺអស់កម្លាំងហើយនៅក្នុងពេលរសៀលបាទអញ្ចឹង in the morning in the afternoon ជាទូទៅគឺគេនិយាយអញ្ចឹងក៏តែជាមួយឧទាហរណ៍មួយទៀតមក The ship left the harbor on the morning of the 9th of November ហើយថានាវាបានចាកចេញពីផែនៅពេលព្រឹកនៅថ្ងៃទី9ខែនៃថ្ងៃទី9ខែវិច្ឆិកាបាទអូខេអញ្ចឹង on the morning បានន័យថានៅពេលព្រឹកក៏ប៉ុន្តែគេនិយាយអំពីផ្នែកនៃថ្ងៃណាមួយបាទមិនមែននិយាយក្នុងលក្ខណៈទូទៅដូចខាងលើទេបាទអូខេ In the evening they used to sit outside and watch the sun going down បាទនៅក្នុងពេលព្រលប់ពួកគេតែធ្លាប់អង្គុយខាងក្រៅហើយនឹងមើលព្រះអាទិត្យលិចចុះទៅ going down បានន័យថាព្រះអាទិត្យកំពុងតែចុះទៅបាទកំពុងតែកំពុងតែលិចបាទ It happened on a beautiful summer's evening បាទវាបានកើតឡើងនៅល្ងាចថ្ងៃនៅល្ងាចក្នុងរដូវក្តៅមួយដ៏ស្រស់ស្អាតបាទតែល្ងាចមួយដ៏ស្រស់ស្អាតនៅក្នុងរដូវក្តៅបាទអញ្ចឹង on ទី evening កន្លែងនេះគឺគេនិយាយអំពីពេលវេលាជាក់លាក់មួយនៅក្នុងរដូវក្តៅបាទអូខេអញ្ចឹង in និង on ខ្ញុំជឿជាក់ថាបងប្អូនអាចយល់បានបន្តទៅទៀត at or in អញ្ចឹងយក at មកប្រៀបធៀបមួយ in តើមួយណាអូខេ in the night usually refer to one particular night at night refers to any night in general អញ្ចឹងន័យពីន័យថា in the night usually refer to one particular night ពាក្យ in the night នេះជាទូទៅនឹងគឺត្រូវបានប្រើសំដៅទៅលើពេលយប់ជាក់លាក់ណាមួយក៏ប៉ុន្តែពាក្យ at night វិញសំដៅទៅលើយប់ណាមួយក៏បានន័យថាជាលក្ខណៈទូទៅទៀតបាទអូខេ at night ទូទៅអូខេមកឧទាហរណ៍មក I was awake in the night thinking about all the things that have happened គេនិយាយពីរឿងឲ្យពណ៌នាពីយប់ណាមួយអញ្ចឹងទៅគាត់និយាយមកខ្ញុំភ្ញាក់ឡើងកណ្ដាលយប់គិតអំពីរឿងគ្រប់យ៉ាងដែលបានកើតឡើងបាទអូខេអញ្ចឹង in the night បានន័យថាយប់ជាលក្ខណៈមួយ It's not safe to travel at night the officer said ហើយថាមន្ត្រីគាត់និយាយឬក៏ថាអាជ្ញាធរគាត់និយាយថាវាមិនមានសុវត្ថិភាពទេដែលធ្វើដំណើរពេលយប់អញ្ចឹង at night ក្នុងន័យទូទៅបានន័យថារាល់យប់ហ្នឹងគឺគេអត់ណែនាំឲ្យធ្វើដំណើរទេបាទអូខេបន្តទៅទៀតបន្ទាប់ពីយើងប្រៀបធៀបដូចខាងលើមកយើងប្រៀបធៀបមានពាក្យទៀត at the end ហើយនឹង in the end បាទមានពាក្យ clear អញ្ចឹងមួយ at the end ហើយមួយ in the end តើខុសគ្នាយ៉ាងម៉េចអូខេ we use at the end often with of to talk about the point in time where something finishes បាទយើងប្រើ at the end ជាញឹកញាប់នោះគឺជាមួយពាក្យ of at the end of បាទដើម្បីនិយាយអំពីចំណុចនៅក្នុងពេលវេលាដែលអ្វីមួយ
ចប់បើន័យថាចំណុចពេលវេលាដែលអ្វីមួយចប់អញ្ចឹងយើងប្រើ at the end of បាទអូខេមួយទៀត we use in the end to talk about things that happen after a long time or after a series of other events យើងប្រើ in the end នេះដើម្បីនិយាយអំពីរឿងរ៉ាវដែលកើតឡើងក្រោយពីរយៈពេលយូរមួយឬក៏ក្រោយពីសេរីនៃព្រឹត្តិការណ៍បើន័យថាព្រឹត្តិការណ៍វាបន្តគ្នាអញ្ចឹងបើយើងនិយាយវាមានរយៈពេលវែងហើយមានអ្វីកើតឡើងបន្តអាហ្នឹងគេឲ្យប្រើពាក្យថា in the end បើន័យថានៅចុងបំផុតហ្នឹងបាទអូខេយើងមកឧទាហរណ៍មក at the end of the film everyone was crying បើន័យថានៅចុងបញ្ចប់នៃភាពយន្តហ្នឹងយើងឃើញ off នៅកន្លែងនេះបាទគ្រប់គ្នាយំតែម្ដងបើន័យថាគេនិយាយតែពីចំណុចខាងចុងបំផុតមួយទេបើន័យថាកន្លែងដែលភាពយន្តនឹងចប់បាទអូខេ not in the end of the film បើន័យថាយើងមិនអាចនិយាយតែ in the end of the film បានទេព្រោះគេអត់គិតអំពីព្រឹត្តិការណ៍ដែលកើតឡើងបន្តទេតែយើងមកឧទាហរណ៍ទី2មក I looked everywhere for the book but I couldn't find it so in the end I bought a new copy បាទខ្ញុំបានរកមើលសភៅគ្រប់កន្លែង for the book បាទ look for the book ហ្នឹងខ្ញុំបានរកមើលគ្រប់កន្លែងហើយសម្រាប់សភៅដែលបាត់ហ្នឹងប៉ុន្តែខ្ញុំរកវាអត់ឃើញទេដូច្នេះហើយនៅទីបំផុតតែនៅចុងបញ្ចប់ I bought a new one អញ្ចឹង in the end បើន័យថាលំដាប់លំដោយនៃការងារគឺគាត់រកពីមួយកន្លែងទៅមួយកន្លែងពីមួយកន្លែងទៅមួយកន្លែងបាទអញ្ចឹងអាហ្នឹងរបៀបនៃការប្រើ in the end បាទអូខេបន្តទៀត at the beginning or in the beginning បាទមួយទៀតគឺ at the beginning or in the beginning បើន័យថាមានន័យគឺ beginning ខាងដើមដូចគ្នាក៏ប៉ុន្តែមួយ at មួយ in អញ្ចឹងយើងមើលនិយមន័យមក we use at the beginning often with of to talk about the point where something starts យើងប្រើ at the beginning ជាញឹកញាប់គឺជាមួយពាក្យ of ដើម្បីនិយាយអំពីចំណុចមួយដែលអ្វីមួយបានចាប់ផ្ដើមអ្វីមួយចាប់ផ្ដើមបាទ we usually use in the end when we contrast two situations in time យើងជាទូទៅគឺយើងប្រើ in the beginning វិញនៅពេលដែលយើងនិយាយផ្ទុយគ្នាចំពោះស្ថានភាពពីរនៅក្នុងពេលតែមួយអញ្ចឹងយើងនិយាយផ្ទុយក្នុងន័យផ្ទុយគេឲ្យប្រើ in the beginning បើយើងនិយាយអំពីចំណុចចាប់ផ្ដើមគេឲ្យប្រើ at the beginning បាទអូខេយើងមកឧទាហរណ៍មក at the beginning of every lesson the teacher told the children a little story បាទនៅទីបញ្ចប់ឬថានៅចុងបញ្ចប់នៅខាងដើមសំទោស at the beginning មែនទេ the end នៅខាងដើមនៃគ្រប់មេរៀនទាំងអស់គ្រូគាត់បាន told the children a little story និទានរឿងខ្លីមួយនិទានរឿងតូចមួយឲ្យក្មេងៗស្ដាប់ឲ្យសិស្សស្ដាប់បាទឲ្យក្មេងៗស្ដាប់អញ្ចឹងគ្រូគាត់និទានរឿងខ្លីមួយឲ្យសិស្សស្ដាប់បាទអូខេអាហ្នឹងគឺនិយាយពីចំណុចចាប់ផ្ដើមនៃការបង្រៀនរបស់គ្រូបាទអូខេ in the beginning nobody understood what was happening but after she explained everything very carefully things were much clearer នៅខាងដើមគឺថាពីដំបូងឡើយអត់មានណាយល់អ្វីដែលគាត់កំពុងតែនិយាយទេម្នាក់ហ្នឹងគាត់និយាយគឺគេស្ដាប់អត់យល់ទេនៅតាមដំបូងអត់ទាន់បានយល់ក៏ប៉ុន្តែយើងមើលទីព្រឹត្តិការណ៍ទី2មកក្រោយពីគាត់បានបញ្យល់គ្រប់យ៉ាងដោយប្រុងប្រយ័ត្នបំផុតនោះ things were much clearer បានន័យថាអ្វីដែលគាត់ឬក៏រឿងដែលគាត់យកមកនិយាយហ្នឹងគឺវាកាន់តែច្បាស់លាស់ឡើងបាទអូខេនេះគឺជាឧទាហរណ៍បច្ចៈបន្ថែមសម្រាប់ការសិក្សាប្រៀបធៀបរវាង at in on ដែលយើងត្រូវជ្រើសរើសប្រើមួយណាដើម្បីកុំឲ្យមានការយល់ច្រឡំហើយមួយទៀតនៅចុងក្រោយគឺពាក្យ at the end ហើយនឹង in the end at the beginning ហើយនឹង in the beginning អ្វីដែលយើងត្រូវចាប់ផ្ដើមតាក់ទងទៅនឹងពេលវេលាបាទអូខេអញ្ចឹងទាំងអស់នេះគឺជាមេរៀនចុងក្រោយនៃការប្រើប្រាស់ preposition អយតនិបាត at in on ដែលយើងបានសិក្សាទាំងអស់មាន3មេរៀនខ្ញុំសង្ឃឹមថាមេរៀននេះនឹងបានប្រយោជន៍ច្រើនដល់បងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទអូខេសូមអធិស្ឋានរាល់កំហុសឆ្គងបាទសូមគោរពលាបាទ